ប្តីនឹងគេត្រានត្រើយអីលើមុខចាហើយតើមានដឹងខ្លួនទេអាយុក៏ច្រើនមិនមែនមុខក្មេងទៀតទេនៅយូរពេកប្រយ័ត្នអីរួចអានថាស្ដាយក្រោកុំរើសច្រើនពេកប្រយ័ត្នអត់លត់អង្គុយខោចិត្តមិត្តភ័ក្ដិការចោលអង្គនៅតែម្នាក់ឯងចាប់ផ្ដើមនឹកស្ដាយស្រណុំអានអីយកទូរស័ព្ទផងក្នុង Facebook ថា Single ដេចាំទៅដែលចាំពេលណាដល់គូមិនដឹងពេលណាបានប្តីទេណាលោកអើមានតែចាំចាំតើស្រីពីមុនរើសច្រើនធ្វើអីពេលនេះរៀងរីសូកាសូមជូនពរណាឲ្យបានប្តីឆាប់ឆាប để chăm tớ tôi ta yêu để chăm bê na đã cũ mình đừng bê na ban bê đây tê na ពីមុនរើសច្រើនធ្វើអីពេលនេះរេងរៃសោកាសូមជូនពរណាឲ្យបានប្តីឆាប់ឆា